cây địch mình pro nên à, đừng đi về sớm cả បាកាសូហ្គាស៊ីមានជាស្ករ 100% ដែលអ្នកជំនាញចំណោមអែមក៏អាចផ្ទុយកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសេចក្តីសុខដល់ម្ចាស់ក្សត្រីប្រើគ្រីមនេះអចារីមកមកឡើងឡានមកណាខ្ញុំជូនទៅមកលឿនឡើងមកមកអីលឿនឡើងមកអីលឿនឡើងលឿនឡើងទៅឆាប់ឡើងឡានទៅមានណាលឹងអញ្ចឹងអាឡូចៅឌីអឺណាចៅឆាប់ទៅតាមប៉ូលីសទៅឲ្យគេមកធ្វើកសោវិច័យសាកសពណាព្រោះអាយមិនមែនជាការស្លាប់ដោយសារតែជំងឺនោះទេអឺចាំបងអាចឲ្យបងជួយបងប្អូនចូលកូនហើយ
ប៉ាប៉ាលោកប៉ាលោកប៉ាទៅចោលកូនហើយប៉ាបញ្ញាឡើងប៉ាប៉ាបងម៉ែកូនសុំទោសលោកប៉ាប៉ាកូនសុំទោសកូនតាច់មកប៉ាភ្ញាក់ឡើងប៉ាភ្ញាក់ឡើងប៉ាកូនសុំទោសលោកប៉ាតែកូនមិនអាចការពារប៉ាបានបងសំឡាញ់បងបាក់ភ្នែកមកបងបាក់ភ្នែកមករអូនមកណាប៉ាลูกป้าลูกป้าบองบองมันอาจจะเจออ้นบ้านเต้บองสัญญาหนึ่งเอาหน่ายลูกป้าลูกป้าได้กลัวอะไรลูกป้าบอกกับเตยจอดอ่อนลูกป้าบอกลูกป้าได้กลัวอะไรลูกป้าបងមុំបងមុំប្អូនអើចារីប្អូនគឺថ្ងៃនេះខ្ញុំបាននាំអ្នកចារីនេះគឺចារីមែនទេបងដំចារីបងតើអូនមិនស្លាប់គឺពិតជាមិនស្លាប់មែនបងបែកពីអូនតែក្នុងអារម្មណ៍តែប៉ុណ្ណោះទេប៉ុន្តែបងនឹងតើអូនប្រកាសជានៅរស់ចារីអូននឹងអត់បងដើរតាមរកអូនចន់ឆាំហើយតែបងរកមិនឃើញទេបងមិនតន់ស្លាប់ទេអីបងនៅរស់ទេមែនទេមែនហើយចារីចារីបងដល់ចារីអូនហើយហើយក៏រឹងជើងទៅជាបាក់ពីទៅវិញបងដំចារីបងអូនប្រកាសជាលោកណាមិនទេអូនចារីមិនបាច់សួរនាំអូនច្រើនពេកនោះទេបងដំពេលនេះជាបានជួបគ្នាវិញហើយThank you.
ជផ្ទះរបស់កូនយើងមែនទេហេតុអីក៏ទៅជាបែបនេះទៅវិញកូនដែរមែនហើយហេតុអីក៏ទៅជាបែបនេះទៅវិញយើងបានជួបគ្នាទៅហើយហេតុអីក៏បែបនេះទៅវិញមែនហើយនេះគឺជាផ្ទះរបស់យើងណាអូនគឺតោះយើងទៅមើលកូនយើងទៅលោកកៃមាត់អាយក្មួយមកជួបក្មួយហើយហេតុអីក៏ក្មួយប្រយ័ត្នទៅណាក្មួយកូនបាត់ដែរ